ប្រធានអង្គការអាស៊ានប៉ារ៉ាអូឡាំពិកកម្ពុជាចូលរួមពិធីបង្ហូតទង់ជាតិកម្ពុជាក្នុងពិធីព្រឹត្តិការណ៍អាស៊ានប៉ារ៉ាហ្គេមលើកទី11នៅប្រទេសឥណ្ឌូនេស៊ីហើយឡំយីវាសនាអគ្គលេខាធិការនៃគណៈកម្មាធិការជាតិប៉ារ៉ាឡាំពិកកម្ពុជានិងអត្តពលិកជនពិការតំណាងឲ្យប្រទេសកម្ពុជាចូលរួមពិធីបង្ហូតទង់ជាតិជាផ្លូវការក្នុងព្រឹត្តិការណ៍អាស៊ានប៉ារ៉ាហ្គេមលើកទី11ឆ្នាំ2022នៅទីក្រុងសូឡូប្រទេស
Refreshing winter melon, refreshing cruise.